กระโดดและซาบกระโดดและซาบกระซาตาเมฟกระโดดจะจำอันติดจะจำอันติดขยมจึงจำตุกบับโอ้โหสุดยอดจากนี่จุดจมูกขึ้นไปได้จังนั้นทั้งนี้คือขยมนอมยกสายพิบยนมวยดอลอามือเหม็นเต้นได้เตะโต้งนั่งกันดอลแจ๊กจำอันมาโฮปจังแต่ประเดี๋ยวนี้ไปจิมมี่คือยังมีอยู่ล้วนทรอปบานตัวสนาการปิดมือหมกให้ปนใต้จับกุญแจตัวทรอปตัวสนาได้ทรอปมือได้ตั้งปิดขมิ้นยังแต่ล็อกพลิกสัตย์เฮืองยังมาสำลายเนี่ยต่างออกนี่ได้เต้าแต่เรื่องวิ่งเอาแต่ละอามือเนี่ยต่างออกนี่จังจังนั่งขาสัตย์เรื่องมวยนี่วิ่งอามือกับประธานุส่งตามนั่นจิมมี่ขยมต่างออกนี่กระโดดพิเศษขนมกับบนชมบันปีแมทโฟนชนะรางวัลมวยได้พิร้อยปีการสแกนคิวออโค้ดน้องแค่ไม่ดีแอปหรืออีมันนี่แอปเรื่องระบายยืนระบงจับดำล้างได้บางฮันอ่อยเคยฟอร์ดเมียนมวยดีใจอมปีเมย์จังเพ้าได้ระบายชิมมันเนี่ยได้กอดเมียนชิมมันแท้โอกาสเตกาสตูกวดนั่งจิเมจังโพมันเนี่ยแต่มีนเวย์ขมิ้นปัดน้องไอเฟอร์ออยโพจิดิธานบักกวดนั่งคลายจิโพยิดิธานกายแปรมให้กวดบ้านเซเซสโพมุ้ยแต่มีนจำนองเชิงแท้โนน่าก็ได้ก็อาจจำอันมโหปะฮาบานได้ให้สโพรบักกวดนุ่งหักดูจิลุ่ดได้ครั้งแน่ปนแตนนดไงมุ้ยก็มีนเนี่ยวีดมไลมโหปะฮาได้ระบายชิมมันเนี่ยแต่กวดมีชิมมันแท้ออตันอีโก้กวดบ้านปะเดซัดได้จะหังก้าจิมพัวเปียสลาวนี่กวดกระทำมันแม่นนานนานนั่งอาจจำอันมโหปะฮาบานไล่บรรทออไปดูยังกันดอลมีกบาลนักบานดอลจริงผีพิแท้กันดอลนี้มีชื่อว่าเรมี่จังเรมี่คอปี้กันดอลเซมเซนเดอร์ไตเต็ดคือกอดมีสมัติเพียบไอ้ใบใจคลั่นมโหปะฮะปนแต่บองปอระบกวัดยี่เต้าบองปอระบกวัดเอาปุกระบกวัดนั่งกันดอลเซมเซนคือปุกเกย์เหมือนควายฟอร์มปีคลันเต้เอาไอ้แต่มีนเอซีคือปุกเกย์ซีแต่งอ้อแต่มาดองแน่ต้องให้ดังเสียไปกันดอลละให้เอาปุกระบกเรมี่นั่งคือมีตุนตีจีเนียกรุบกรองกันดอลแต่งมูแต่มาดองนกนกกรมระบกวัดนี่จังเรมี่ก็แต่งจะสู้ครูระบกวัดแท้ตาสมัติเพียบได้หัดคลันบานนี่วิมีนไปย่อยไว้ปลื้มนุ๊กครูนกับบานเคยเอาปุกระบกครูนั่งโฮมระบกหอมไว้มียะฮะโดยจีมีนคลันจมไรจังเรมี่ก็บานควอดเอาปุกครูนรุ่ยครูนกับบานบังไฮนกคลันนู่ตามปิดคลันนี้คือจีคลันทน้ำบ่มปูกันดอลจังหายเอาปุกระบอลเรมี่นั่งกับบานกระทะกูนบอกอันฮะโดยจีมีนเต็มกับสาวครั้งนั้นจังประดอลกางเงี้ยมวยเวทเฟอร์สันจังกางเงี้ยดอกจ่าระบอลเรมี่ยังคือหัดมโหบบ่มโหบน้ำมีนคลันเหมือนทอมดามีนทน้ำปูเลยคือเรมี่หนึ่งควาได้มันแต่เรมี่ฮะโดยจีมีนรำทัดทุนตรอนนะโดยฉะนั้นเป็นโหบอาหารจุ่มเครื่องจังเต้าเรมี่กับบานกระทะให้ระไว้ก็สัตว์กันดอลแต่งอ่อนน้องเถื่อโดยจีเจ้าลุยมโหบยมมโหบจังเรมี่กดมันจังเถื่อแบบนิวเต้คือกดจังบังการมโหบเด็กครูนเองปนใต้เอาปุกบารมีบานหามได้ขาดทางมันอ้อยเปียป้อนจมูกมันดูเต้แต่เนี่ยต้องให้ดังเสียไปเรมีนั่นคือกดดึงตัดตึงครั้งแน่กดนั่นก็บานโจตกนองพิเทอร์บอลลูกยิ่งจ้ามันเนี่ยนั่งดำไปจะสวยโรคมโหปหาทำไมทำไมกดมันจังซีมโหปนะแต่ซอลพิเกลายให้ไว้ได้สำคัญนู้นไปแต่กดโจมกดกับบานปฏิเทอร์ขึ้นตัวตัวแซ่ให้กดกับบานเคยไอ้ดอกบอลกดได้จมูกจังโพลใบชมูมีชมูทางแกสโตนู้นจังเรมีระบอลยืนกดกับบานลุยมโหปทำไมทำไมไปแต่พลุ่มมันจังกดมีฮาทับปิจารณาท่ามีดูจีสไอ้เกล้าแอมจอดลูกวิ่งอย่างไม่ยังโฮมันนี่มาดองโฮมันนู้นมาดองเจ้าบัตรสัญญ์ยังเลียเวียบันโจขณีดูจีสเวียแต่คลั่งหรือบ้านใหญ่เต้าคือกวาดจีกระโดดจำไรแต่มาดองตามประตูแรมมี่ระบายยังแตงแต่ลุยโจมขนมพิเทอร์ระบายมนุษย์จีเรียงรอดไงเป็นแต่ขมีนนาดังเต้ไงมวยเป็ดแรมมี่ระบายยืนนั่งรอดสกสกกับบ้านทมคลั่นสัตว์จังครูนกับบ้านตอกแบบสัตว์นั่งลุยกับประตูเคยบองปอระบายครูนกับปงแต่ลุยมโหปะฮาเกจเจ้าลังสีติดเฮ้ยดูชนะแรมมี่ระบายยบองปอระบกวดนั่งสไปร์โรครกับเจี๊ยบเซมเซนนับใบจำอันร่วมมันโจขณีไปนี่ยังการทำปีนักบองปอนี่กับปงแต่สไปร์โรครบเซมเซนปนแต่บองปอกับบ้านซูปโอนแทนเว้ยโอ้ไม่ก่อนไอ้ดาวจึงปีนจังประหยัดตาปาดนั่งปาสได้อ้อยนะเรมี่กับบ้านตอบตะเวนแทนขยมเรียนดาวโดยมนุษย์ยี่ต่อเรมี่กอดดาวแบบนี้คือดาวแข่งกรอยขนองปุกระบกวาเต้แต่บกระดอลคือทอมนะดาวรอดไอ้คือเชิงบุญปนแต่เรมี่คือดาวแต่เชิงปีเด้ไอ้แล้วนี่ยังเคยทำปุกเกนั่งบ้านโรคหมกบกหกครบแบบบอดอ้ายกับบ้านล้างมาจมอันนั่นเลยดับโบลมาบ้านอับแซงกี่กับปุ่งทวมหกนั่งจมอันจ่อจมอันล้างก่อนเตะบังติดและจ่อตั้งปีเนี่ยบองปอนเรมี่กอดประกาศทำหมกบกหกระบกวาดเหมือนตอนกบกรอนเต้ไอ้จังบองปอยังเต้าแต่โจน้องเตี้ยบ่ายระบายมนุษย์มาดองเตี้ยบ่ายแล้วนี่เคยถ่ายแรมมี่กับปงแต่สไฟโรคมุกบ่ฮบเด็กครูนั่งจังบันแทมแต่ขนมกับน้องไปนุกกับบานเคยตุลตัวน้ำทรายปอร์เมนเตี้ยต้องนังแกสโตจังแกสโตกับบานในใจลึกตักจัดแท้ตัวเนี้ยเจียไว้กระด้อยเนี้ยก็อาจจะมันบุกมาฮบดอกจ้าบานได้สำคัญเนี้ยเต้าแต่มีเพียบคลายแฮนก็มอ้อยมนุษย์ดอกเต้ห้ามควัดน้องสมัติเพียบระบายเนี้ยชี้ยิ้มออฟฟี่สมัติเพียบนูเนี่ยนังไอ้เฟอร์บานให้ปนแต่ปอร์เมียนบรรทอกับบานใส่แท้กาสโตบานสับบัดบองชีวิตบรรทอปีเนี่ยวีดัมไลมกบหอบเดมินชิมูทาอาทอนอีโก้นั้งวีดัมไลทามกบหอบบอกกาสโตเยอะนั้งมันช่างบรรทอหมอกวีกับบานบรรทอจีกาปราเจย์โนโพชินีรัฐานบอกกาสโตเดทัวร์กาสโตมีการลงบาดเจ็บอย่างคลั่งบรรทอหมอก
មេចុងភោដែលជាអាយដលរបស់រ៉េមីនេះបានសាប់បាត់បង់ជីវិតបាត់ទៅបន្ទាប់មកលោកយាយម្ចាស់ផ្ទះនោះគាត់ក៏បានភ្ញាក់ព្រឹតពេលគាត់ឃើញកដុលគាត់ស្រែកយ៉ាកដុលរួចហើយគាត់ក៏បានកាន់កំភ្លើងរបស់គាត់នឹងបាញ់កដុលទាំងពីរអ្នកបងប្អូននេះរត់រប៉ាត់រប៉ាយពេញនោះទាំងអស់តែម្ដងអញ្ចឹងពីរអ្នកបងប្អូនក៏បានព្យាយាមជួយគ្នាទៅវិញទៅមកជាចុងក្រោយពួកគេក៏បានឡើងទៅដល់លើដំបូលតែលោកយាយនឹងគាត់ក៏បានបន្តបាញ់ទៀតអញ្ចឹងគាត់បាញ់បាញ់រហូតដល់កដុលនៅលើពីដានរបស់គាត់នឹងធ្លាក់ចុះមកទាំងអស់តែម្ដងនិយាយទៅពិតជាគួរឲ្យខ្លាចមែនទែនកន្លែងនេះទាំងអស់គ្នាអញ្ចឹងលោកយាយគាត់បានស្រែកយ៉ាកដុលច្រើនខ្លាំងណាស់ដូច្នេះហើយវងកដុលទាំងអស់ក៏បានសម្រេចចិត្តចាក់ចេញពីទីនេះប៉ុន្តែរ៉េមីរបស់យើងនឹងគាត់ឈិតឱកាសនេះដើម្បីយកសិភៅរបស់កាស្តូយកមកអានទៀតអញ្ចឹងពេលនេះយើងឃើញថាវងកដុលទាំងអស់នឹងមានទាំងទូកមានទាំងអីជិះចាក់ចេញពីផ្ទះនេះពួកនោមបានទេម្ចាស់ផ្ទះនឹងសម្លាប់ហើយពេលដែលឡើងទៅលើទូកទៅអស់ចឹងទៅឪពុករបស់រ៉េមីក៏បានដឹងថាកូនពររបស់គាត់នឹងបាត់ទៅណារួចក៏បានឃើញរ៉េមីនឹងជិះសិភៅមកដែរទឹកតែឯងចឹងទៅប៉ុន្តែលោកយាយនោះក៏បានបន្តបាញ់ទៀតតែបាញ់យ៉ាងណាក៏ដោយក៏មិនមានបង្កគ្រោះថ្នាក់អ្វីដែរប៉ុន្តែរ៉េមីរបស់យើងក៏បានបែកពីកុលសម្ព័ន្ធរបស់ខ្លួនរួចក៏បានធ្លាក់ទឹកមកដូចជាផ្ជុះសង្គ្រាមមេឃាអញ្ចឹងមិនដឹងថាមកដល់ណាដល់ណានោះទេពេលទៅដល់កន្លែងស្ងាត់មួយរ៉េមីក៏បានឡើងចាំក្រុមគ្រួសាររបស់ខ្លួនអស់រយៈពេលជាច្រើនថ្ងៃប៉ុន្តែហាក់ដូចជាគ្មានឃើញស្រមោលណាមកជួយខ្លួននោះទេដូច្នេះរ៉េមីក៏បានអានសិភៅរបស់លោកហ្គាស្តូអញ្ចឹងក៏បានប្រទះឃើញរូបលោកហ្គាស្តូនឹងមកនិយាយជាមួយនឹងរ៉េមីប៉ុន្តែរ៉េមីបានបញ្ជាក់ថានេះមិនមែនជាខ្មោចទេគឺជាការស្មារតីរបស់ខ្លួនប៉ុណ្ណោះអញ្ចឹងគាត់ក៏បាននិយាយជាមួយនឹងលោកហ្គាស្តូរបស់គាត់នឹងតែឯងចឹងទៅតែលោកហ្គាស្តូក៏បានប្រាប់ថាបារម្ភអីពេលនេះឯងនៅក្នុងទីក្រុងប៉ារីសហើយដូច្នេះឯងគួរតែដឹងថាធ្វើយ៉ាងណាដើម្បីបានអីហូបអីហេដូច្នេះហើយរ៉េមីរបស់យើងក៏បានឡើងទៅបន្ទប់ផ្នែកខាងលើដើម្បីស្វែងរកថាមានកន្លែងណាស័ក្តិសមឲ្យខ្លួនស្វែងរករបស់ហូបឬមួយក៏អត់បន្ទាប់ពីនោះរ៉េមីក៏បានប្រទះដឹងថាឥឡូវនេះខ្លួនកំពុងតែនៅក្នុងទីក្រុងប៉ារីសមែនហើយវាពិតជាស្អាតខ្លាំងណាស់រួចខ្លួនក៏បានប្រទះឃើញភោជនីយដ្ឋានរបស់លោកហ្គាស្តូអញ្ចឹងហើយរ៉េមីក៏បានប្រញាប់ប្រញាល់ដើម្បីទៅទីកន្លែងនោះឥឡូវនេះយើងកាត់មកដល់ក្នុងភោជនីយដ្ឋានរបស់លោកហ្គាស្តូវិញបរិះមានតូចម្នាក់នេះក៏មានឈ្មោះថា Skinner គាត់គឺជាមេចុងភោគ្រប់គ្រងក្នុងភោជនីយដ្ឋាននេះបន្ទាប់ពីហ្គាស្តូស្លាប់បាត់បង់ជីវិតទៅចំណែកឯក្មេងប្រុសម្នាក់នេះវិញគាត់មានឈ្មោះថា Lingini Lingini ធ្លាប់មានពាក់ព័ន្ធជាមួយនឹងម្នាក់ស្រីម្នាក់ដែលស្គាល់ជាមួយនឹងហ្គាស្តូដែរប៉ុន្តែយើងមិនដឹងថាតំណែងតំណងពួកគេនឹងជាអ្វីទេពេលនេះ Lingini ចង់ធ្វើការនៅក្នុងភោជនីយដ្ឋាននេះប៉ុន្តែធ្វើជាអ្នកយកសម្រាមចេញប៉ុន្តែ Skinner ហាក់ដូចជាមិនខ្វល់ខ្វាយពី Lingini របស់យើងទេហើយមិនចង់ឲ្យ Lingini ធ្វើការនៅទីនឹងទៀតប៉ុន្តែ Lingini បានប្រកល់សម្បត្តិពពកាឈូកមួយមកឲ្យ Skinner ហើយប្រាប់ថាសម្បត្តិនេះអាចនឹងជួយខ្លួនបានបាទសម្បត្តិស្អីគេទៅប៉ុន្តែ Skinner គឺគាត់មិនខ្វល់ពីសម្បត្តិនោះទេឥឡូវនេះយើងឃើញថា Remy កំពុងតែតាមដាននឹងពិនិត្យមើលថាតើផ្ទះបាយរបស់ចុងភៅគេធ្វើអ្វីខ្លះព្រមនោះ Luke Gaston ក៏បានសួរ Remy របស់យើងថាតើ Lingini នឹងគឺជាអ្វីបន្ទាប់មកនោះ Remy ក៏បានតបទៅវិញថាអាប៉ែនឹងមិនចេះចំអិនម្ហូបអាហារនោះទេប៉ុន្តែ Remy ប្រហែលជាភ្លេចហើយមើលទៅព្រោះឯងពាក្យស្លោករបស់ Gaston នឹងតែងតែនិយាយថានរណាក៏ដោយក៏អាចចំអិនម្ហូបអាហារបានដែរនិយាយមិនតាន់ចប់ផងយើងក៏បានឃើញថា Lingini នឹងគាត់បានដាក់គ្រឿងព្រះផ្ដាស់ចូលទៅក្នុងសម្លមួយឆ្នាំហើយនិយាយទៅគឺគាត់ខាត់ខ្លួនគាត់បានទេគាត់ក៏បានធ្វើរឿងហ្នឹងចំណែក Remy គាត់បាននិយាយថាអីអាប៉ែនេះមិនចេះតែដាក់គ្រឿងព្រះផ្ដាស់ចឹងសម្លនោះឡើងទៅស៊ីមិនកើតហើយនិយាយចុះនិយាយឡើង Remy របស់យើងក៏បានធ្លាក់ចុះមកក្នុងចង្ក្រានបាយនេះហើយគាត់នឹងមានការភ័យខ្លាចខ្លាំងណាស់គាត់នឹងចង់ព្យាយាមរត់ចាកចេញពីទីនេះប៉ុន្តែរត់តលិចក៏មិនបានរត់តកើតក៏មិនបានរត់កន្លែងនេះក៏មានភ្លើងរត់កន្លែងនោះក៏មានទឹករត់កន្លែងនោះក៏មានជើងមនុស្សអញ្ញែអញ្ញៃជាចុងក្រោយគាត់ក៏បានរត់ចេញតាមបង្អួចមួយតែចៃដោះនៅវិញនោះគាត់រត់ចំអាឆ្នាំងសម្លដែល Lingini របស់យើងដាក់គ្រឿងគាត់មានអារម្មណ៍ថាសម្លនោះដូចជាខុសហើយអញ្ចឹង Remy របស់យើងអត់ទ្រាំបានទេគាត់ក៏បានទៅលាងដៃលាងជើងដើម្បីអនាម័យហើយដាក់គ្រឿងផ្សេងផ្សេងចូលទៅក្នុងសម្លនោះគ្រាន់តែដាក់ចប់ Lingini របស់យើងក៏បានប្រទះឃើញថាចំមិនកដលចេះធ្វើម្ហូបអញ្ចឹងបន្ទាប់មកលោកមេចុងភូស្គីនងក៏បានមកទាន់ដូច្នេះហើយ Lingini របស់យើងនឹងក៏បានក្របរ៉េមីរបស់យើងនៅក្នុងឆ្នាំងដែកមួយមិនអាចចេញទៅណាបានឡើយចំណែកមេចុងភូនេះក៏ពិតជាខឹងខ្លាំងមែនទែនពីព្រោះគាត់ហាមដាច់ខាតមិនឲ្យ Lingini របស់យើងធ្វើម្ហូបទេតែ Lingini នឹងបានធ្វើអ្វីខ្លះទៅប៉ុន្តែម្ហូបនោះបែរជាត្រូវបានចុងភូដទៃទៀតនឹងដួសយកទៅឲ្យភ្ញៀវ Skinner ក៏បានជិតឱកាសនោះដើម្បីពិនិត្យមើលមុខភ្ញៀវហើយគាត់ក៏បានសន្និដ្ឋានថាភ្ញៀវមិនពេញចិត្តទេហើយប្រហែលជាខឹងទៀតដូច្នេះគាត់ក៏បានសម្រេចចិត្តថាយើងនឹងមិនជប់ឯងពីការងារហើយ Lingini ក្រោយមកនឹងមេចុងភូ Skinner ក៏បានទៅជួបជាមួយនឹងភ្ញៀវពេលដែលចូលមកវិញក៏បានដឹងថាគាត់មិនមែនជាភ្ញៀវធម្មតាទេម្នាក់ស្រីគឺជាអ្នកវាយតម្លៃហើយគាត់ពិតជាពេញចិត្តនឹងសម្លដែល Lingini របស់យើងចំអិនខ្លាំងមែនទែនតែម្ដងដូច្នេះមេចុងភូ Skinner គាត់ខឹងមែនទែនគាត់បាននិយាយថាLingini តើឯងលេងល្បិចអីបន្ទាប់មក Lingini ក៏បានតបទៅវិញថាតើខ្ញុំត្រូវបានគេបញ្ឈប់ពីការងារឬបន្ទាប់មកនឹងចុងភូស្រីតែម្នាក់ប្រចាំភូយីថានេះនាងក៏បាននិយាយថាលោកមិនឯងបញ្ឈប់ការងារ Lingini បាននោះទេដោយសារតែអ្នកវាយតម្លៃពេញចិត្ត Lingini ហើយដូច្នេះបើសិនជាលោកហ៊ានបញ្ឈប់ Lingini ពីកន្លែងធ្វើការនេះលោកប្រកាសជាជួបបញ្ហាធំហើយណាមួយយើងត្រូវតែរក្សាពាក្យស្លោករបស់ Gaston ទៀតនរណាក៏ដោយក៏អាចចំណានម្ហូបអាហារបានដែរអញ្ចឹង
ទោះបីជាគាត់គ្រាន់តែជាអ្នកយកសម្រាមចេញក៏ដោយឲ្យតែចេះចំអិនគឺអាចធ្វើការនៅទីនេះបានដូច្នេះមេចុងភូស៊ីណឺគឺគាត់គ្មានអ្វីសម្រាប់តបតទេគាត់ក៏បានយល់ព្រមនឹងសំណើនេះទាំងខឹងបន្ទាប់មកនោះលោកស៊ីណឺក៏ឲ្យតាទូនឹងធ្វើការទូតពិនិត្យលីងគីនីរបស់យើងអញ្ចឹងក្នុងពេលកំណត់មួយនឹងលីងគីនីរបស់យើងទៅតែបង្កើតរូបមន្តដែលគាត់នឹងបានចំអិនសម្លនេះតែអ្នកទាំងអស់ដឹងស្រាប់ហើយលីងគីនីក៏អត់ចេះចំអិនម្ហូបទេតាមពិតនឹងគឺជាស្នាដៃរបស់មេមីសោះព្រមនោះគាត់ក៏បានប្រទះឃើញថាមានកដលនៅទីនេះអញ្ចឹងម្នាក់ៗក៏បាននាំគ្នាវាកដលនេះឲ្យងាប់ប៉ុន្តែលីងគីនីរបស់យើងជួយរ៉េមីតាន់អញ្ចឹងអ្នកទាំងអស់នេះត្រូវតែដឹងចំណុចនេះណានៅក្នុងប្រទេសបារាំងបើសិនជាគេដឹងថាភោជនីយដ្ឋានណាមួយមានកដលនៅទីនោះភោជនីយដ្ឋាននោះនឹងត្រូវគេបិទចោលតែម្ដងដោយគ្មានលក្ខខណ្ឌទេអញ្ចឹងលីងគីនីរបស់យើងក៏បានចាប់រ៉េមីយកទៅបោះចោលនៅក្នុងទឹកប៉ុន្តែគាត់នឹងក៏បាននិយាយជាមួយនឹងកដលនេះថាតាមពិតតែដោយសារតែកដលឯងទេចំអិនម្ហូបឆ្ងាញ់ធ្វើយើងនេះជាប់គុកនៅទីនេះហើយចាំមើលយើងមិនចេះចំអិនគេប្រកាសជាបណ្ដឹងយើងចេញពីកន្លែងធ្វើការតែដល់ពេលគាត់និយាយចុះនិយាយឡើងគាត់មានអារម្មណ៍ថាកដលនឹងងក់ក្បាលយល់សម្ដីរបស់គាត់អញ្ចឹងគាត់ក៏គិតថាតើឯងយល់សម្ដីរបស់ខ្ញុំឬអញ្ចឹងរ៉េមីគាត់ក៏ងក់ក្បាលថាយល់អញ្ចឹងលីងគីនីគាត់គិតថាប្រហែលជាគាត់នឹងឈួតហើយតែយ៉ាងណាក៏ដោយគាត់ក៏នៅតែពិភាក្សាជាមួយនឹងកដលនឹងថាបើសិនជាយើងទាំងពីរអ្នកសហការគ្នាយើងប្រកាសជាចំអិនម្ហូបអាហារដ៏ឈ្ងុយឆ្ងាញ់បានដូច្នេះឯងទៅតែធ្វើការជាមួយខ្ញុំនឹងដោះលែងឯងប៉ុន្តែពេលដែលដោះលែងភ្លាមរ៉េមីរបស់យើងក៏បានរត់ចាក់ចេញពីទីនោះផ្លែតតែលីងគីនីរបស់យើងគាត់មិនដេញតាមទេគាត់បង្ហាញទឹកមុខយ៉ាងសោះក៏ក្រោះតែម្ដងដូច្នេះរ៉េមីគាត់ក៏បានសម្រេចចិត្តត្រឡប់មកវិញហើយមកនោះនៅជាមួយនឹងលីងគីនីរបស់យើងលុះព្រឹកឡើងយើងឃើញថាពេលដែលគាត់ភ្ញាក់មកភ្លាមគាត់ក៏បានប្រកាសគេថាបាត់កដលហើយទូតកោរបស់គាត់នឹងបើកចំហគាត់គិតថាបែបកដលស៊ីម្ហូបអស់ហើយឯមិនគួរណាយកកដលចូលក្នុងផ្ទះទេប៉ុន្តែអត់ទេតាមពិតរ៉េមីចំអិនម្ហូបយ៉ាងឈ្ងុយឆ្ងាញ់ដើម្បីពួកគេសោះរួចហើយគេក៏បានបន្តដំណើរមកកន្លែងធ្វើការពេលដែលមកដល់កន្លែងធ្វើការលីងគីនីក៏បានលើកសូព័ត៌មានក្រុមការងាររបស់ខ្លួនអានថាអ្នកវិតម្លៃម្ហូបអាហារនឹងពិតជាសរសើរសម្លរបស់លីងគីនីនឹងខ្លាំងមែនទែនតែម្ដងអញ្ចឹងលីងគីនីក៏បានសម្លឹងមកកាន់រ៉េមីហើយគាត់មិនដឹងថាតើគួរតែធ្វើយ៉ាងណាដើម្បីអាចធ្វើការជាមួយនឹងរ៉េមីបានកន្លែងហ្នឹងពិតជាកំ plaign មែនទែនទាំងអស់គ្នានិយាយទៅលីងគីនីហ្នឹងគឺគាត់នឹងសុំទោសរ៉េមីមែនទែនតែម្ដងព្រោះគាត់នឹងដាក់ចូលកន្លែងណារួចទេមានតែដាក់ចូលក្នុងលីអូរបស់គាត់ដើម្បីប្រាប់ថាតើតើធ្វើអីបន្តអញ្ចឹងណាតែជាមួយសិនប្រហែលជាគាត់អាចមានជំរឿផ្សេងដាក់ក្នុងលីអូមិនទេណែនប្អូនហ្នឹងអញ្ចឹងលីងគីនីរបស់យើងក៏បានដើរចូលមកក្នុងកន្លែងផ្ទះបាយធម្មតាហើយក៏បានព្យាយាមធ្វើសម្លរបស់គាត់ប៉ុន្តែគាត់ដាក់គ្រឿងខុសរញ៉េរញ៉ៃអញ្ចឹងទៅរ៉េមីនឹងនៅក្នុងអាវរបស់លីងគីនីនឹងបានខំគ្រប់កន្លែងទាំងអស់ថាមិនគួរធ្វើអញ្ចឹងទេអញ្ចឹងតែខុសមួយគឺខំមកថ្មីហ្មងតើអញ្ចឹងទៅលីងគីនីរបស់យើងក៏ប្រកាច់ប្រកិនពេញកន្លែងធ្វើមហុំនឹងទាំងអស់អញ្ចឹងគ្រប់គ្នាក៏ឆ្ងល់ដូច្នេះលីងគីនីក៏បានសម្រេចចិត្តចូលទៅក្នុងបន្ទប់ដាក់អេវ៉ាអេវ៉ាន់ហើយនិយាយពិភាក្សាគ្នាជាមួយនឹងរ៉េមីថាឥឡូវនេះមិនអាចធ្វើអញ្ចឹងបានទេបើសិនជាខ្ញុំធ្វើសម្លនឹងចប់តែមុខប្រហែលជាខ្លួនរបស់យើងត្រូវឯងខំងាប់បាត់ទៅហើយអញ្ចឹងយើងគួរតែរកដំណោះស្រាយផ្សេងនិយាយចុះនិយាយឡើងសាប់តែប៉ាក់ស្គីណឺនឹងបានដើរកាត់នោះគាត់ក៏ប្រទះឃើញកណ្ដុលតែពេលគាត់ចូលមកក៏សាប់តែបាត់កណ្ដុលនោះចំបាវិសចាប់បានកុំអីកុនតែម្ដងឥឡូវនេះតើណាបាកណ្ដុលរបស់យើងតាមពិតពេលនេះកណ្ដុលរបស់យើងគឺនៅលើក្បាលរបស់លីងគីនីសោះប៉ុន្តែចៃដន្យអ្វីកណ្ដុលរបស់យើងសាប់តែតោងសក់របស់លីងគីនីទៅលីងគីនីក៏ចាប់ផ្ដើមមានសកម្មភាពផ្លែកអញ្ចឹងរ៉េមីរបស់យើងក៏បានដឹងថាអូអញ្ចឹងខ្ញុំអាចតោងសក់របស់លីងគីនីទៅលីងគីនីនឹងធ្វើតាមអ្វីដែលខ្ញុំចង់ធ្វើដូច្នេះរ៉េមីរួមជាមួយនឹងលីងគីនីពួកគេទាំងពីរនេះក៏បានសហការគ្នាដោយចងខ្សែបិទភ្នែករបស់លីងគីនីយើងអញ្ចឹងទៅចំណែករ៉េមីរបស់យើងវិញតោងសក់របស់លីងគីនីលើកដៃលើកជើងអញ្ចឹងទៅនោះលីងគីនីនឹងធ្វើតាមអ្វីដែលរ៉េមីចង់បានប៉ុន្តែលើកដំបូងវិញដូចជាបរាជ័យរញ៉េរញ៉ៃពេញផ្ទះទាំងអស់តែម្ដងតែជាលើកចុងក្រោយពួកគេទាំងពីរនេះក៏បានសហការគ្នាដើម្បីធ្វើសម្លអញ្ចឹងហាន់បន្លែហាន់អីហ្នឹងគឺរ៉េមីរបស់យើងជាអ្នក control អ្នកគ្រប់គ្រងមកលើលីងគីនីចំពោះការហាត់ក្លិនចំពោះការអីផ្សេងផ្សេងហ្នឹងគឺដាក់មកលើក្បាលរបស់លីងគីនីតែម្ដងអញ្ចឹងប្រកាសជាចម្លែកហីមិនហាត់ដូចច្បាប់បែរជាហាត់នៅលើក្បាលអ្នកដទៃមើលមកពិតជាប្លែកមែនតែជាចុងក្រោយសម្លដែលពួកគេទាំងពីរអ្នកសហការគ្នាធ្វើនោះក៏ទទួលបានជោគជ័យដូច្នេះហើយពេលនេះលីងគីនីរបស់យើងអាចមានសិទ្ធធ្វើជាមេចុងភៅនៅក្នុងកន្លែងភូជនីឋាននេះបានហើយដូច្នេះវគ្គបន្តគឺថាធូររបស់យើងនាងជាអ្នកបង្រៀនលីងគីនីរបស់យើងនៅរឿងផ្សេងផ្សេងក្នុងភូជនីឋាននេះប៉ុន្តែនាងបានប្រាប់ឲ្យទៅតែធ្វើឲ្យតាមត្រូវតើលោកមានឆ្ងល់អត់ហេតុអ្វីបានជាទីនេះមានតែមនុស្សស្រីម្នាក់ដែលជាមេចុងភៅនោះគឺដោយសារតែខ្ញុំមានការព្យាយាមខ្ញុំខ្លាំងខ្ញុំជំនះនៅបញ្ហាគ្រប់បែបយ៉ាងទាំងអស់បើមិនអញ្ចឹងទេខ្ញុំមិនអាចឈរជើងនៅទីនេះបានឡើយដូច្នេះលោកត្រូវតែយកចិត្តទុកដាក់ជាមួយខ្ញុំរីឯ Skinner ដែលជាមេចុងភៅនេះវិញបាទគាត់នៅក្នុងបន្ទប់តែម្នាក់ឯងចឹងទៅគាត់ក៏បានអានសម្បត្តិពណ៌ផ្កាឈូកដែលលីងគីនីរបស់យើងប្រគល់ឲ្យរួចគាត់ក៏បានដឹងថាតាមពិតទៅលីងគីនីគឺជាកូនបង្កើតរបស់ Gastus អញ្ចឹងគាត់ក៏បានទេហៅមេធាវីគាត់ប្រាប់អញ្ចឹងអ្នកទាំងអស់នេះប្រកាសជាឆ្ងល់ហើយហេតុអ្វីបានជាគាត់ភ័យខ្លាចបែបនេះអញ្ចឹងនៅក្នុងกระดาษផ្ទេរមរតករបស់ Gastus មុននឹងគាត់ស្លាប់នឹងបើសិនជាគាត់ស្លាប់ទៅក្នុងរយៈពេល2ឆ្នាំគ្មានសាច់ញាតិរបស់គាត់ណាមកទទួលយកទ្រព្យសម្បត្តិរបស់គាត់អញ្ចឹងភោជនីយដ្ឋានទាំងមូលនេះនឹងស្ថិតក្រោមការគ្រប់គ្រងរបស់ Skinner ប៉ុន្តែពេលនេះលីងគីនីបានបង្ហាញខ្លួនហើយអញ្ចឹងភោជនីយដ្ឋាននេះប្រកាសជាធ្លាក់
ចូលទៅក្នុងដៃរបស់លីងគីនីមកដល់ចំណុចនេះ Skinner មានអារម្មណ៍ថាយើងដឹងច្បាស់ណាស់ថាក្មេងនឹងពិតជាមកលេងជាមួយយើងហើយវាចេះធ្វើម្ហូបតែវាកុហកគេថាវាមិនចេះធ្វើម្ហូបទេចុងក្រោយវាធ្វើម្ហូបហើយធ្វើការនៅទីនេះតតែបានអញ្ចឹងយើងមិនអាចបញ្ឈប់វាចេញពីកន្លែងធ្វើការនេះឡើយហើយវាក៏បង្ហាញកដុលនៅក្នុងភោជនីយដ្ឋានយើងទៀតវាចង់ធ្វើឲ្យខ្ញុំឈួតឲ្យខ្ញុំគិតថានៅទីនេះមានកដុលអញ្ចឹងអត់ទេយើងត្រូវតែពិនិត្យ DNA ឲ្យដឹងច្បាស់ថា Gasto រួមជាមួយនឹង Linkini នេះមានជាប់សាច់ឈាមគ្នាឬមួយក៏អត់ដូច្នេះវេទវិរបស់ Skinner នឹងក៏បានយកសក់មួយសរសៃនៅក្នុងមួករបស់ Gasto នឹងយកមកប្រៀបធៀបគ្នាជាមួយនឹងអ្វីក៏ដោយឲ្យតែយកពីខ្លួនរបស់ Linkini បានគឺគេយកទៅពិនិត្យហើយ DNA បាទចំណែកថាទូរបស់យើងវិញនាងព្យាយាមពីសមត្ថភាពដើម្បីបង្រៀន Linkini របស់យើងនឹងឲ្យធ្វើម្ហូបប៉ុន្តែអ្នកដែលភ័យខ្លាចនឹងគឺជា Remy ទេព្រោះ Remy ជាអ្នកធ្វើម្ហូបទាំងអស់នេះអញ្ចឹងសូម្បីតែកាប់ម្ហូបក៏ដោយណាអត់មានកាប់យឺតទេតែកាប់ឲ្យយ៉ាងលឿនព្រោះមិនមែនធ្វើម្ហូបឲ្យកូនហូបទេគឺធ្វើម្ហូបឲ្យមនុស្សជាច្រើនហូបហើយចំពោះកន្លែងធ្វើម្ហូបវិញក៏ធ្វើឲ្យរញ៉េរញ៉ៃបែបនេះតែធ្វើវាឲ្យស្អាតជានិច្ចហើយការដាក់ដៃរបស់លោកមិនមែនដាក់ព្រេះផ្ដាសមើលទៅដូចជាគួរលើដៃរបស់លោកអញ្ចឹងដាក់ឲ្យត្រឹមត្រូវយើងធ្វើម្ហូបតាម Gasto កំណត់ឲ្យបាទគ្រឿងផ្សេងៗអត់មានបន្ថែមខ្លួនឯងទេប៉ុន្តែចៃដន្យនេះទាំងអស់គ្នានៅថ្ងៃនេះគឺមានភ្ញៀវម្នាក់គាត់ចង់ហូបម្ហូបថ្មីប៉ុន្តែនៅក្នុងភោជនីយដ្ឋានទាំងមូលនេះគឺម្ហូបទាំងអស់ធ្វើតាមរូបមន្តរបស់ Gasto អញ្ចឹងម្ហូបថ្មីតើតែ Gasto អ្នកបង្កើតទៅពួកគេអាចធ្វើបានអញ្ចឹងម្នាក់ៗមានការភ័យខ្លាចខ្លាំងមែនទែនអញ្ចឹង Linkini របស់យើងរួមជាមួយ Tattoo ពួកគេទាំងពីរនាក់ក៏បានសហការគ្នាដើម្បីធ្វើម្ហូបនោះតែអ្នកទាំងអស់នឹងស្រាប់ហើយ Remy របស់យើងគឺជាអ្នកធ្វើម្ហូបផ្ទាល់អញ្ចឹងគាត់ក៏បានបញ្ជា Linkini ឲ្យទៅយកគ្រឿងទេសគ្រប់ប្រភេទទាំងអស់តែម្ដងបង្កជាភាពរញ៉េរញ៉ៃនៅទីនោះម្នាក់ៗឆ្ងល់ថាមិនគាត់ធ្វើម្ហូបដូចរមអញ្ចឹងពេលដែលធ្វើចប់ត្រូវដាក់ទឹកជ្រលក់ពីលើនោះស្រាប់តែ Linkini របស់យើងនឹងហាមឃាត់មិនឲ្យ Tattoo នឹងដាក់គ្រឿងជ្រលក់របស់នាងលើទេគាត់បែរជាចាក់គ្រឿងទឹកជ្រលក់ដែលគាត់ធ្វើនឹងទៅលើអាម្ហូបនឹងថ្មីនឹងទៅវិញហើយគ្រឿងជាគ្រឿងដែលបង្កើតថ្មីអត់មានរូបមន្តច្បាស់លាស់ទេអញ្ចឹងម្នាក់ៗមានការភ័យខ្លាចខ្លាចតែភ្ញៀវនឹងខឹងទេប៉ុន្តែអត់ទេអ្នកទាំងអស់គ្នាជាលោកចុងក្រោយអ្វីៗទាំងអស់គឺទទួលបានជោគជ័យនឹងស្មានមិនដល់តែម្ដងគ្រប់ភ្ញៀវទាំងអស់បាននាំគ្នាធ្វើការកម្មង់យ៉ាងច្រើនមែនទែនអញ្ចឹងថ្ងៃនេះពួកគេពិតជាជោគជ័យខ្លាំងណាស់អញ្ចឹងក៏ដល់ពេលដែលកណ្ដុលរ៉េមីរបស់យើងត្រូវសម្រាកតែក្នុងកំឡុងពេលនោះ Skinner ក៏បានប្រទះឃើញថាមានកណ្ដុលនៅលើក្បាលលីងគីនីអញ្ចឹងគាត់មានការសង្ស័យឯងទៅតែចាប់កណ្ដុលនឹងឯបានចំណែកឯលីងគីនីវិញគឺក៏គាត់នឹងយកម្ហូបអាហារជាច្រើនមកឲ្យរ៉េមីរបស់យើងនឹងពិសាឲ្យដេកមើលប្រច័ណ្ឌអញ្ចឹងទៅពេលគាត់ចូលមកដល់ក្នុងបន្ទប់ឯនឹងក៏សាប់តែអាប៉ែ Skinner នឹងចាប់ឆក់មួកមើលតែចៃដន្យឯងអត់មានឃើញកណ្ដុលអីទេអញ្ចឹងលោក Skinner នឹងក៏បានហៅលីងគីនីរបស់យើងចូលទៅក្នុងបន្ទប់តែក្នុងកំឡុងពេលនោះក៏មានមេចុងភូមិម្នាក់ទៀតនឹងនិយាយឌឺដងមកឲ្យតាតូរបស់យើងថានាងខំបង្រៀនគេឲ្យទៅជាមេចុងភូឥឡូវនេះពេលដែលគេជោគជ័យទៅប្រហែលជាគេភ្លេចនាងហើយរីអេរ៉េមីរបស់យើងវិញបាទហូបសុកសុកគាត់ក៏បានជួបជាមួយនឹងបងប្អូនរបស់គាត់បាទពិតជាសប្បាយចិត្តមែនទែនហើយបងប្អូនរបស់គាត់នឹងចង់បបួលគាត់ទៅផ្ទះវិញតែរ៉េមីនឹងមិនទាន់ចង់ទៅផ្ទះទេតែរ៉េមីបានប្រាប់ដាច់ខាតកុំឲ្យយករឿងទៅប្រាប់នរណាឲ្យសោះហើយខ្លួនក៏បានចូលមកក្នុងផ្ទះបាយដើម្បីយកម្ហូបខ្លះឲ្យបងប្អូនរបស់ខ្លួនតែបងប្អូនរបស់ខ្លួនក៏បាននិយាយថាឥឡូវនេះអត់ទេយើងទៅជួបលោកប៉ាវិញលោកប៉ាបារម្ភពីឯងខ្លាំងណាស់ចំណែកអេលីងគីនីរួមជាមួយនឹងឆេះរបស់យើងវិញបាទពួកគេទាំងពីរហ្នឹងកំពុងតែពិភាក្សាគ្នាហើយឆេះ Skinner ឯគេហ្នឹងគឺគាត់ព្យាយាមបញ្ចុកស្រាឲ្យលីងគីនីរបស់យើងហ្នឹងស្វឹងហើយនិយាយតាក់ទងរឿងកណ្ដុលនោះប៉ុន្តែផឹកយ៉ាងម៉េចក៏ដោយក៏លីងគីនីរបស់យើងនិយាយវែងវាន់តាណាតាណីអញ្ចឹងទៅអញ្ចឹងគាត់ក៏ដាច់ចិត្តសួរថាតើឯងមានពាក់ព័ន្ធជាមួយកណ្ដុលអត់លីងគីនីអញ្ចឹងហើយបានជាពាក្យ Ratatouille ហ្នឹងបានបញ្ចេញបាទដែលជាចំណងជើងនៃរឿងរបស់យើងហ្នឹងអញ្ចឹង Ratatouille ហ្នឹងគឺវាចេញមកពីពាក្យម្ហូបអាហារឆ្ងាញ់អញ្ចឹងយើងគួរតែប្រើពាក្យហ្នឹងជាមួយនឹងកណ្ដុលទៅកុំនិយាយភាសាអាក្រក់តាក់ទងនឹងកណ្ដុលអញ្ចឹងនិយាយចុះនិយាយឡើងមានអារម្មណ៍ថាគាត់ដូចជានិយាយជាមួយមនុស្សឈ្គួនអញ្ចឹងឈីរបស់យើងហ្នឹងក៏គាត់អស់ស្រាដែរទៅបាទគាត់ខឹងខ្លាំងណាស់ខំចំណាយស្រាមកដបហើយឲ្យវាស្វឹងតែវាអត់និយាយប្រាប់ឯងអីបន្តិចសោះហ្មងចំណែក Remy របស់យើងវិញបានមកជួបជាមួយនឹងឪពុករបស់ខ្លួនវិញឪពុករបស់ខ្លួនពិតជាសប្បាយចិត្តខ្លាំងមែនទែនពេលដែលបានជួបកូនប្រុសប៉ុន្តែ Remy របស់យើងប្លែកណាស់ទាំងអស់គ្នាគាត់មិនចង់រស់នៅជាមួយនឹងកណ្ដុលទេដោយសារតែគាត់មានអារម្មណ៍ថារស់នៅដូចជាចោលអញ្ចឹងគាត់ចង់មានជីវិតផ្ទាល់ខ្លួនរបស់គាត់គាត់មិនចង់ធ្វើអ្វីតាមដូនតារបស់គាត់នោះទេអញ្ចឹងឪពុករបស់ Remy ក៏បាននាំ Remy មកកន្លែងមួយហើយក៏បានប្រទះឃើញថាទីនេះគឺជាកន្លែងសម្រាប់កណ្ដុលអញ្ចឹងកុំនៅជាមួយមនុស្សអីកូនប្រុសអើយតែយូរបន្តិចទៀតមនុស្សនឹងសម្លាប់កូនហើយហើយនេះគឺជាធម្មជាតិយើងមិនអាចផ្លាស់ប្ដូរបាននោះទេប៉ុន្តែអ្នកអង្គស្ដាប់ណាសម្ដីរបស់ Remy និយាយកន្លែងនេះពិតជាល្អមែនទែនគាត់បាននិយាយថាអញ្ចឹងប៉ាគិតខុសហើយលោកប៉ាការផ្លាស់ប្ដូរគឺជាធម្មជាតិហើយអ្វីគ្រប់យ៉ាងគឺតែងតែផ្លាស់ប្ដូរមិនថាធម្មជាតិឬមួយក៏មនុស្សទេតែសំខាន់គឺយើងចង់ផ្លាស់ប្ដូរឬមួយក៏អត់ហើយការផ្លាស់ប្ដូរអាចកើតឡើងបានលុះត្រាតែយើងសម្រេចចិត្តខ្លួនឯងថាយើងចង់ផ្លាស់ប្ដូរឬមួយក៏យ៉ាងណាអញ្ចឹងកន្លែងនេះចង់បញ្ជាក់ថាប្រហែលជាមានគ្នាយើងមួយចំនួនតែងតែនិយាយថា
ธอมาเจ้ทอมจีดยมการมอตาปนังมันอายเธอไอออจ่าบานดุยเกซ้อบานนั่นคือจีรุงคอให้เนตออกนี่ตามเปิดโต๊ะสำคัญเลือกลุ่นเนตออกนี้ตาเนตออกนี้จังพลัดโดกลุ่นไอหรือมวยกอดบาสันจีจังเรียบกลมร้งสำหรับจีบดยงพิบดูจีแรมีจังแรมีกอดกับบานใหญ่แท้ขยมสำหรับเจ็ดปะทอยประธานได้ดำใบจีบดตอกลุ่นบอกขยมเข็มจังดังท่าตาขยมไอพลัดโดบานหรือมวยกอดโดยเช่นแรมีก็สำหรับเจ็ดจ่ายจิ้งปีกอลสมป้อนบอกลุ่นดำใบบรรทออจีบดเด็กลุ่นจังแบนจังเป็นนี่แรมีบอกยิงกับบานโจมกนงเตะใบวิ่งกับประเทศเคิงแท้ลิงกินีบอกยิงเต้าบานชีสกินเนอร์นั่งบัญชีไอบอสได้จังกอดกับบ้านลังตะเลือกับบ้านลิงกินีบัญชีลิงกินีเฟิร์มหอบทอมบดาเต้าแต่ขนมกลมลงไปนู้ดทัดทูนิ่งกับบ้านโจมอกให้นิ่งกับซูนอมแทนยังไม่ใจมซามิงลูกในยัยจมูกนังชีฟสแกนเนอร์นั่งแต่กอดมินเลือกสซาลูกเอาไว้คลาปนแต่ลิงกินีจะบอกยังอัดตอบเต้ดูเช่นเมื่อสการ์มาเพียบบ้านลิงกินีต้องแปะแว่นตาขมาวให้อันยัยโจนิ่งจังติดนิ่งมีรำแทกขังเหม็นแต้นคอมจูเก้ดอกไปกิจจุกใจเกี่ยวเมียนยัยโจไอติดอันจังทัดทูกับบ้านเตสารเพียบเรื่องกรบยางปรับเนื้อแต่ตรงเรื่องกันดอลนั่งแต่ในเย่ไม่ก่อนเย่ไม่ใช่แน่ไฮเมอร์ตัวลิงกินีระบอยยังหาโดจีสลายทับทูตีดแต่จะจองกร้อยไปได้เรียบบ่มรองในเย่แต่ตรงนั่งกันดอลจังโตสับแต่เรมี่ระบอยยังนั่งเตียงกับบาลลิงกินีต้องถอยปุกเกตังปีนทับเบิร์ดหมดขี้โดยเช่นไปนี่ปุกเกตังปีเนี่ยนั่งแคลคลงเงินลงสแน็คขี้แต่วินแต่หมอกให้ไปนี่ยังกัดมาดอลอาร์ทอนอีโก้เวงบาบรอมเนี่ยนี่ฮะคือจีเนตได้ทัวร์กาสโต้จองโพดอลสตูจับดามีเพียบระบายระบายไปง่ายจังกอดอัดเชื่อสำแดงนังเต้โดยสายกอดนั่งมีอัติโพลครั้งแน่โพจินียธานากระด้อยอ้อยแต่กอดดับปันตุทำมันละอ้อหายคือโพจินียธานุนั่งปราจัยปันแต่ให้ระไว้กอบโพจินียธานบอกกาสตูนี่ตัวแต่ดำเนาแก้ให้ระบายแบบนี้โดยเช่นกอดตัวแต่ตัวดับปันตุมาลองเตี้ยดำใบอ้อยโพจินียธานี่โดนเลี้ยไปนี่ยังกัดมาดอสกินเนอร์เวงกอดกับบานดังท่าแต่ดีเอ็นเอนั่งบันเจาะยังใช่ปะคือลิงกินี้จะโกนบงการระบอกกาสตูซ้อเราได้กอดสเตอร์ชูสเตอร์จีมันดังแต่ทัวอย่างนาเต้จังบันชกการเงินระบอกแปะลิงกินี้นั่งกอดบานให้ผัวกอดคลายกรมการเงินระบอกกอดนั่งทัวการสาวจีบันต่อเตี้ยจังคลังคลังไปกอดกับบานบ่ออากาศดับปกโกลหมดดอกนั่งอากาศดับได้หมดได้ระบอกลิงกินี้นั่งปกโกลอ้อยนั่งโจตุขนมทอดตู้ไอเรานี่กอดบันดังท่านั่งเต้าเทวีบันต่อเตี้ยเต้มีแต่จามือแต่งออกนี่จำในไอลิงกินี้รวมจีมวยนั่งท่าทูเวงผู้เกตแต่งปีนะฮะโดยจีมีสไนฮานักเนี้ยยางไปแอมไทม์บันตาจีมันโตเลือนจอเลือนหลังกับบานเตี้ยแรมมี่ระบอกยังหมดเลยเพล่าไปได้มนุษย์ปฏิเคยนามีจังมันแอบแนะนำนี่ก็เปิมจองจอนแรมมี่สำลับจังเป็นนี่แรมมี่มีรำทักครูไอฮะโดยจีมันสะสมจะปูพมมนุษย์นี่เต้จังครูนกับบานดาตลอดมาการโพจีทานเวงรู้ก็ปฏิเคยบองปอระบอกครูนอนมัดแผลระบอกกวัดมกจีจานเซนเตี้ยให้คังเหม็นเต้นคอมแผลบองครูนทักกับอ้อยปรับหนูหน้าเรานี่ปรับเนี่ยเตยหมกตอแต่บ้านจังบางไอจำทีนี้ให้จำขยมยมหอบไอหอบแคลจังไรมีระบายยังกับบานโจลหมกดำใบยงหอบแต่เคยทาทวีกับไหลดำหอบนั่นคือจะเศร้าจังครูนกับบานโจลตกขนมกับไหลทวีก้าระบายเมย์จองพู่ให้กับบานบักทอตู้ดำใบยกเศร้าแต่ครูนกับบานประเดี๋ยวเคยเกมหมดระบายกัสตู้มุ่งหนึ่งสลับนั่นกอดจังทวีไว้คลาจังนะไปเด็กกอดบักเมื่อกับบานประเดี๋ยวเคยทาตามประตูนั่นกัสตู้รวมจีมวยหนึ่งลิงกินนี้คือเจอปกโกหนึ่งขี้จังครูนกับบานซูน้อมต่อกันกัสตู้แต่ให้ระบายบ้านเจริญลูกมันดังทะลุมินโกนจังกัสตู้กับบานตอบตัวเองแท้ขยมกรอนแต่จีการเสมอสมัยระบอไอ้ปนน้องจังขยมมันดังเรือระบอการสู้ด้วยตะคณีนั่งบรรทอมสกินเนอร์กับบานโจมกต้อนหายเคยทำมินกันดอลนั่งยกกระดาษอัดกับบังระบอครูนจีโม่จังไอ้ครูนกับบานชี้เย็บดังจับกันดอลนู้ดดำใบยกกระดาษตลอดหมกวิ่งชุบเส้นในตอนนี้คือมีดับดังอ๋อมวยปิดแมปโฟนจังขนมกับชุบบันนี้เนี่ยต่างออกเนี่ยนั่งไอสแกนคิวออกก้นในโครงการวิธีเคมไอดีหรือมวยเกาะอีมันนี่ในตอนนี้มีออกกาชเนี่ยรางวัลมวยพิเศษแต่มาดองวีมีดูจีใส่กองมีมวยดับลังตุลสับได้ไอโฟนดับปีโปรคอมพิวเตอร์ยูไดเลอร์โนโวไอเดียแพดไอแพดเอทปราซิมแก๊บนี่ลิกาแอร์พอลในรางวัลเซมเซนติจิจานจับปิดไงต่อเต้าโหดดอกไงตีสามมวยแค่ตุลาชนะปีบอลมาไพ่มวยจังจำไอ้ดาวน์โหลดการวิธีต่างปีนั่งต่างออกเนี่ยมินกันดอลนั่งวิ่งบัสนจีกระดังและตกนงได้ระบาดในเดตเต้ประกอบจีกอดนั่งเตาจ่ายจริงปีโพยีธานีไอจังกอดเตาแต่จีมโตดังตามแล้วบังกรุบแบบยางแต่งอ้อปนแต่แรมีระบาดยิ่งก่อมันทอมันได้ครูนกับบานเฟอร์กาฮอลลังตะลือตุกแต่แปะสกินเนอร์นั่งบานเมียตุยจังเต้ฮอลลังตะลือตุกบานเตี้ยปีตุกมวยตะตุกมวยนั่งบานอย่างงี้ซัวแต่มาดองเมียตุยเมียนแต่ก็เมืองงี้บ้างจังดอตุกมวยนั่งกับบานดังแรมีระบาดยิ่งเตี้ยจังเป็นนี่แรมีระบาดยิ่งกับบานเหาะจริงปีตุกมวยเตี้ยปนแต่ใจดันไว้อากาศดักปีสันหลังเวียบังกอตัวจีสลาบอย่างเต้าทั่วแรมีระบาดยิ่งนั่งฮอพอดต่อการตุ้มวยโดยจุกใจจำในไอสกินเนอร์ระบายยืนข้อดังตามและปนใจใจดอนในบ้านทำแต่จับกันนัดเลยตกนังเต้จังกับบ้านแจโจตกลงตึกนู้บาดเต้าเป้เดซิงเนอร์มาดอลหางวิ่งกับบ้านปฏิเสธขึ้นแทกกระดังมือระดับเตียงอ่อนนู้ตบบ้านแจ
ចូលទៅក្នុងដៃលីងគីនីដូច្នេះហើយអ្នកធ្វើការនៅក្នុងភោជនីយដ្ឋានទាំងអស់នេះក៏បានដាញ់អពាក់ស្គីនើនេះចេញពីហាងបាត់តោរីអេលីងគីនីរបស់យើងវិញក៏ខ្លាចទៅជាម្ចាស់ភោជនីយដ្ឋាននេះដោយមានជំនួយពីមិត្តភ័ក្តិរបស់ខ្លួនដែលជាកណ្ដុលនេះលីងគីនីរបស់យើងក៏បានសាងគេឈ្មោះឲ្យភោជនីយដ្ឋាននេះមានភាពល្បីល្បាញម្ដងទៀតហើយជីវភាពរបស់លីងគីនីក៏ទទួលបានភាពប្រសើរឡើងខ្លាចទៅជាអ្នកមានស្រើតស្រើតហើយចំណែកអពាក់ស្គីនើនឹងវិញគឺតាមដានព័ត៌មានលីងគីនីយើងមិនលុះថ្ងៃនោះទេចំណែកបងប្អូនរបស់រ៉េមីវិញពីមួយថ្ងៃទៅមួយថ្ងៃគាត់នាំកណ្ដុលគ្នាគាត់នឹងមកកាន់តែច្រើនទៅច្រើនទៅហើយអញ្ចឹងរ៉េមីរបស់យើងក៏បានលួចម្ហូបទៅតាមនឹងដែរទៅនោះថ្ងៃមួយក៏ដល់ពេលដែលលីងគីនីរបស់យើងធ្វើការសម្ភាសហើយគេក៏បានសួរនាំតាក់ទងនឹងទេពកោសលធ្វើម្ហូបតាក់ទងបបពិសោធន៍អីផ្សេងផ្សេងចឹងទៅប៉ុន្តែមើលទៅលីងគីនីរបស់យើងហាក់ដូចជាភ្លេចខ្លួនយ៉ាងម៉េចមិនដឹងទេគាត់នឹងបែរជាឆ្លុះវង្វេងនឹងភាពល្បីល្បាញនឹងភាពមានបាននោះហើយគាត់ចេះតែឆ្លើយសំណួរទៅពីទៅទាំងអស់និយាយគ្មានចូលគ្នានោះឡើយចំណែកអែប៉ាក់ស្គីនវិញបាទគាត់នឹងមិនព្រមជប់ទេគាត់ក៏បានទេទៅកន្លែងចាប់កណ្ដុលកន្លែងបាញ់កណ្ដុលអីចឹងថាភោជនីយដ្ឋានរបស់ Gasto នឹងមានកណ្ដុលឲ្យមកពិនិត្យភ្លាមមកចំណែកអែថាទូរបស់យើងវិញនាងក៏បានបង្ខំខាត់លីងគីនីព្រោះអីលីងគីនីរបស់យើងធ្វើការសម្ភាសវង្វេងរង្វាន់ពេញនៅទាំងអស់អស់រយៈពេលជាច្រើនមកមកហើយតែលីងគីនីរបស់យើងហាក់ដូចជាឆ្លុះវង្វេងនឹងភាពល្បីល្បាញនេះមែនហើយបែរហៅលែងលឿងហើយតែយើងក៏បានប្រទះឃើញថា Alton Ego ក៏បានដើរចូលមកគាត់មើលទៅពៀបដូចជាខ្មោចឆៅអញ្ចឹងហើយគាត់បាននិយាយថាកាលពីមុនហាងនេះត្រូវបានរលាយដោយសារតែយើងឥឡូវនេះវាចាប់ផ្ដើមមានភាពល្បីល្បាញវិញហើយហ៎អញ្ចឹងនៅថ្ងៃស្អែកយើងចង់មកភ្លក់មុខម្ហូបទៅមើលថាតើវាល្អកម្រិតណាអញ្ចឹងឯងត្រៀមសម្រាប់ការអោយពិន្ទុរបស់យើងណាបាទគ្រាន់តែនិយាយចឹងភ្លាមថាធូររួមជាមួយលីងគីនីចាប់ផ្ដើមមានការភ័យខ្លាចផ្លែតព្រោះអីបើសិនជាលោក Alton ស្អីគេនឹងហ៊ានទៅដាក់ពិន្ទុអោយមិនល្អហើយភោជនីយដ្ឋានរបស់ពួកគេនឹងត្រូវខ្សែធនហើយបន្តពីនោះលីងគីនីរបស់យើងគាត់ក៏មានការខឹងសម្បាហើយណាមួយពេលឯសុភីនឹងគាត់ក៏ខឹងដល់កដលនឹងដែរដែលបានចាប់សក់គាត់ព្រួយគាត់និយាយច្រើនចឹងកដលនឹងខ្វាត់ចឹងណាចឹងលីងគីនីក៏បាននិយាយថាមិនមែនមានតែឯងទេរ៉េមីដែលចេះចំអិនថាធូក៏នឹងចេះចំអិនដែរអញ្ចឹងលីងគីនីក៏មានការខឹងសម្បាពីគាត់ក៏បានយករ៉េមីនឹងចេញមកខាងក្រៅរ៉េមីក៏បានជួបជាមួយនឹងគ្នាគ្នាកដលរបស់ខ្លួនជាច្រើនទៀតព្រួយពេលនេះរ៉េមីរបស់យើងគាត់ក៏អន់ចិត្តចំពោះសម្ដីរបស់លីងគីនីដែរបន្តមករ៉េមីរបស់យើងក៏បានបបួលតបរបស់ខ្លួនដែលជាកដលទាំងអស់នោះចូលមកក្នុងផ្ទះបាយដើម្បីលួចយកម្ហូបអាហារផ្សេងផ្សេងដើម្បីស៊ីតែមិនតិចតួចទេគឺច្រើនខ្លាំងមែនទែនតែម្ដងមនុស្សធម្មតាឯងឃើញប្រកាសជាស្រែកទេនេះក្រោយមកលីងគីនីក៏បានចូលមកបន្តដូច្នេះកដលទាំងអស់ក៏ត្រូវលាក់ខ្លួនហើយលីងគីនីរបស់យើងបានធ្វើការសុំទោសនៅសម្ដីដែលខ្លួននិយាយអំបញ្ញមិញទៅកាន់រ៉េមីដោយសារតែការខឹងបានជាខ្លួននិយាយពាក្យចេញមកអត់បានគិតតែចៃដន្យអ្វីសັບតែបងប្រុសរបស់រ៉េមីនឹងល្បៀលចុះមកខាងក្រោមហើយលីងគីនីក៏បានប្រទះឃើញថាអូនពិតជាកដលច្រើនមែនទែនហើយមកលួចស៊ីម្ហូបហ្នឹងហីអញ្ចឹងលីងគីនីរបស់យើងពិតជាខឹងសម្បាខ្លាំងមែនទែនហើយចាត់ទុកថាកដលទាំងអស់នេះគឺជាចោរលីងគីនីគឺគាត់ខឹងណាស់មិនអាចយកពាក្យអ្វីពីភាពបានទេគាត់ខំចាត់ទុកកដលជាមិត្តភក្តិតែចុងក្រោយមកលួចរបស់ខ្លួនហ្នឹងហូបដដែលអញ្ចឹងលីងគីនីក៏បានដេញរ៉េមីរួមជាមួយនឹងកដលផ្សេងទៀតចេញពីហាងរបស់គាត់រីរ៉េមីវិញហាក់ដូចជាបាក់ទឹកចិត្តខ្លាំងណាស់ព្រោះអីគិតថាខ្លួនធ្វើបែបនោះក៏ក៏ដែរមិនគួរណាឲ្យកដលទាំងអស់ចូលទៅលួចម្ហូបអាហារបែបនេះទេលុះស្អែកឡើងក៏ដល់ពេលដែលត្រូវដាក់ពិន្ទុហើយអញ្ចឹងម្នាក់ៗមានការភ័យខ្លាចខ្លាំងតែថាទូក៏បានប្រាប់ឲ្យលីងគីនីរបស់យើងលើកទឹកចិត្តចុងភោដតៃទៀតតែលីងគីនីរបស់យើងអ្នកឲ្យដឹងស្រាប់ឲ្យគាត់អត់សូវចេះនិយាយគាត់រៀងល្អាក់ល្អួលរៀងអៀនខ្មាស់ចាស់នឹងនិយាយចេញមកគ្មានអ្នកស្ដាប់ឡើយចំណែករ៉េមីពេលដែលឃើញថាលីងគីនីនិយាយអញ្ចឹងទៅគាត់នៅតែបារម្ភភ្លាមនោះបងប្អូនរបស់រ៉េមីក៏បានសួរថាបងអូនប្រុសឯងនៅតែមិនអស់អាល័យចំពោះមិត្តភក្តិទេមើលទៅរ៉េមីក៏បានប្រាប់បងប្អូនរបស់ខ្លួនថានេះគឺជាពេលមនុស្សកំពុងតែដើរពេញផ្លូវហើយដើម្បីក៏បងមកទីនេះអញ្ចឹងអត់មានសុវត្ថិភាពទេតែបងប្អូនរបស់រ៉េមីថាមិនបាច់បារម្ភទេបងឃើញមហូបនៅក្នុងទ្រុងនោះមួយចាំបងយកហូបខ្លួនឯងតែវាគ្រាន់តែជាអន្ទាក់ប៉ុណ្ណោះអញ្ចឹងហើយរ៉េមីក៏បានជួយបងប្អូនរបស់ខ្លួនឲ្យជាប់ក្នុងទ្រុងអន្ទាក់នោះហើយអ្នកដែលដាក់អន្ទាក់គឺជាអាប៉ាក់ស្គីនើនឹងឯងអញ្ចឹងអាប៉ាក់ស្គីនើនឹងក៏បានចាប់កណ្ដុលនឹងចូលក្នុងទ្រុងឲ្យដាក់ក្នុងគូឡានហើយនិយាយថាឯងទៅតែធ្វើការឲ្យយើងបើមិនអញ្ចឹងទេឯងនឹងស្លាប់អញ្ចឹងពេលនេះគឺវាពៀបដូចជាសង្គ្រាមអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលអពែ Alton Ego នឹងបានចូលមកដល់ក្នុងភោជនីយដ្ឋានរបស់ពួកគេអញ្ចឹងគាត់ក៏បានមើលមែនយូពេលដែលគាត់ពិនិត្យមើលអញ្ចឹងទៅគាត់គិតថាម្ហូបទាំងអស់នេះគឺគាត់មិនចង់បានទេគាត់ចង់ឲ្យមេចង់ភូនៅក្នុងហាងនេះធ្វើអ្វីថ្មីឲ្យគាត់អ្វីក៏បានដែរឲ្យតែគាត់អាចភ្លក់ដាក់បន្ទុកបានចំណែកអពែ Skinner នេះវិញបាទគាត់នឹងបន្តទៅចាប់កដររួចគឺគាត់ចង់មកពិនិត្យមើលថាតើភោជនីយដ្ឋាននេះវានឹងត្រូវបរាជ័យយ៉ាងណាទៀតបន្ទាប់ពីកដរដែលជាអ្នកចំអិនម្ហូបនោះត្រូវបានគាត់ចាប់ខ្លួនឥឡូវនេះយើងឃើញថារ៉េមីរបស់យើងនៅជាប់ត្រង់ជាមួយនឹងកាស្ទូរបស់យើងដែលជាការសម័យសម័យរបស់រ៉េមីនឹងឯងហើយរ៉េមីគាត់ខឹងមែនទែនព្រោះអីអ្វីដែលកាស្ទូនិយាយគឺគាត់សិតតែដឹងទាំងអស់
តែឥឡូវនេះខ្ញុំបញ្យល់អ្នកទាំងអស់គ្នាថាតាមពិតទៅនឹងពលឹងរបស់ Gastu នេះវាគឺជាការគិតរបស់ Remy នឹងឯងអញ្ចឹងបានជា Gastu គាត់គិតអី Remy គឺគាត់គិតនឹងដូចគ្នាហើយ Remy គាត់ខឹងណាស់ហើយរបស់គាត់សពថ្ងៃនេះគាត់នឹងសម្ដែងរហូតអញ្ចឹងគាត់ធ្វើដូចជាគាត់នឹងជាមេចុងភៅគាត់ធ្វើដូចជាគាត់នឹងជាមនុស្សតែអាចធ្វើអ្វីបានតែសម្ដីចុងក្រោយរបស់ Gastu ដែលបានប្រាប់គាត់មកវិញនឹងគឺថា Remy របស់យើងមិនបានសម្ដែងអ្វីនោះទេគ្រាន់តែធ្វើអ្វីដែលជាខ្លួនឯងប៉ុណ្ណោះភ្លាមនោះឪពុករួមជាមួយនឹងបងប្អូនរបស់ Remy នឹងក៏បានទម្លាក់ថ្មយ៉ាងធំមកចំគូតឡាននោះហើយក៏បានបើកទ្វារឲ្យ Remy របស់យើងចាក់ចេញពីទីនេះបានរីឯ Remy វិញក៏បានបញ្ញាបញ្ញាមកកាន់ភោជនីយដ្ឋានដើម្បីជួយលីងនីរបស់យើងឪពុកក៏សាយសួរថាតើកូនខ្វល់ម្ល៉េះរួចហើយ Remy ក៏បានតបទៅវិញថាដោយសារតែខ្ញុំជាចុងភៅអញ្ចឹងពេលនេះ Remy របស់យើងលែងខ្វល់ពីសម្ដីអ្នកតន្ត្រីហើយគឺគាត់នឹងធ្វើអ្វីដែលគាត់ចង់ធ្វើចំណែកឯក្នុងភោជនីយដ្ឋានទាំងមូលវិញពីបដូចជាសង្គ្រាមអញ្ចឹងអ្នកទាំងអស់គ្នាម្នាក់ម្នាក់បានសួរមកកាន់លីងនីថាតើមុខម្ហូបដែលលីងនីធ្វើកាលពីមុននឹងមានរូបមន្តធ្វើអត់ចាំពួកគេនឹងជួយឥឡូវនេះភ្ញៀវចាណាស់ធ្វើអ្វីក៏មិនបានដែរអញ្ចឹងបើយើងនិយាយឲ្យច្បាស់ទៅដូចជាសង្គ្រាមមួយអញ្ចឹងអ្នកទាំងអស់គ្នាលីងនីក៏បានតបទៅវិញថាខ្ញុំមិនបានធ្វើទេម្ហូបទាំងអស់គឺមិនមែនខ្ញុំជាអ្នកធ្វើឡើយហើយគាត់ចង់និយាយប្រាប់ថាកដោជាអ្នកធ្វើក៏ពិបាកនិយាយទៀតព្រោះឯងប្រហែលជាគ្មានណាជឿទេព្រមនោះរ៉េមីក៏បានបង្ហាញខ្លួននៅមុខទ្វារអញ្ចឹងមេចំភោទាំងអស់ក៏បានប្រទះឃើញកដោពួកគេនឹងចង់សម្លាប់រ៉េមីតែសំណាងល្អលីងនីរបស់យើងចេញមកការពារតាន់ហើយលីងនីក៏សម្រេចចិត្តសារភាពរឿងទាំងអស់ប្រាប់មេចំភោទាំងអស់នៅក្នុងហាងនេះថាអញ្ចឹងតាមពិតទៅនឹងខ្ញុំមិនមានសមត្ថភាពក្នុងការចំអិនអ្វីទេគឺកដោមួយក្បាលនេះជាអ្នកធ្វើម្ហូបដែលធ្វើឲ្យអ្នកទាំងអស់គ្នានឹងពេញចិត្តទាំងអស់នេះឯងអញ្ចឹងរឿងនេះប្រកាសជាអ្នកទាំងអស់គ្នាគិតថាมันអាចទៅរួចมันគួរឲ្យជឿជារឿងដែលឈួតឈួតហើយប៉ុន្តែវាគឺជាការពិតអញ្ចឹងហាងរបស់យើងល្បីល្បាញឡើងវិញនេះគឺដោយសារតែកណ្ដុរមួយក្បាលនេះដូច្នេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីខ្ញុំហើយសហការគ្នាប៉ុន្តែគួរឲ្យសោកស្ដាយមែនទែនអ្នកទាំងអស់គ្នាមេចុងភៅទាំងអស់គឺពួកគេគិតថាវាពិតជារឿងដ៏គួរឲ្យខ្មាស់គេខ្លាំងមែនទែនដែលយកកណ្ដុរមកធ្វើជាមេចុងភៅបែបនេះហើយពួកគេក៏បានដើរចាក់ចេញពីហាងនោះគ្មាននរណាជួយធ្វើម្ហូបសម្រាប់ភ្ញៀវនៅយប់នេះឡើយហើយភ្ញៀវច្រើនខ្លាំងណាស់មកដូចជាទប់អញ្ចឹងសូម្បីតែថាធូនាងក៏សម្រេចចិត្តចាក់ចេញពីហាងនេះទាំងយប់ដូចគ្នាអញ្ចឹងនៅពេលនេះបើសិនជាគ្មានម្ហូបបម្រើភ្ញៀវទេហាងនេះនឹងត្រូវបិទហើយអ្នកទាំងអស់គ្នាអើយមិនដឹងជាយ៉ាងម៉េចយ៉ាងណាទេចំណែកថាធូពេលនាងជិះម៉ូតូអញ្ចឹងទៅនាងក៏បានមានអារម្មណ៍ថាស្ដាយក្រោយដែរចង់ត្រឡប់ទៅវិញតែគិតថាវាមិនមែនជារឿងតាមត្រូវទេមកឲ្យកដោលធ្វើម្ហូបមិនទេតែពេលដែលនាងចតម៉ូតូនៅភ្លើងស្តុបនាងក៏បានប្រទះឃើញសៀវភៅរបស់ Gastu ដោយនិយាយថា Anyone can cook.នរណាក៏ដោយក៏អាចចំណានម្ហូបអាហារបានដែរអញ្ចឹងនាងក៏គិតថាកដុលក៏អាចធ្វើបានដែរដូច្នេះហើយនាងក៏សម្រេចចិត្តត្រឡប់មកវិញឪពុករបស់រ៉េមីក៏បានមកជួបជាមួយនឹងកូនរបស់ខ្លួនហើយឃើញតែកូនរបស់ខ្លួនបាក់ទឹកចិត្តគាត់ក៏សួរថាតើរឿងទាំងអស់នេះពិតជាសំខាន់សម្រាប់កូនមែនទេរ៉េមីក៏បានងក់ក្បាលមែនហើយលោកប៉ាអញ្ចឹងឪពុករបស់រ៉េមីក៏បានហៅតបកដុលរបស់គាត់មកយ៉ាងច្រើនដើម្បីជួយធ្វើម្ហូបនៅយប់នេះហើយគាត់ក៏បានប្រាប់កូនប្រុសរបស់គាត់ថាប្រាប់ពួកយើងទាំងអស់គ្នាមករ៉េមីថាតើឲ្យពួកយើងជួយធ្វើអ្វីខ្លះអញ្ចឹងរ៉េមីក៏សប្បាយចិត្តខ្លាំងណាស់បាទសប្បាយចិត្តមិនតាន់បានប្រមាណផងអ្នកពិនិត្យកដុលអ្នកតាមដានកដុលបានចូលមកក្នុងបន្ទប់នេះដូច្នេះហើយឪពុករបស់រ៉េមីក៏បានបញ្ជាឲ្យកដុលរបស់ខ្លួននឹងពាក់កដាលនឹងដើម្បីទៅចាប់បរិសុទ្ធនោះត្រឡប់មកវិញអត់អាចឲ្យបរិសុទ្ធនោះទៅប្រាប់គេថានៅហាងនេះមានកដុលបានឡើយចំណែកឯគ្នាសេះសល់វិញនៅពេលនេះពួកគេចាប់ផ្ដើមធ្វើម្ហូបអញ្ចឹងរឿងដំបូងដែលពួកគេត្រូវធ្វើគឺសម្អាតខ្លួនសិនកុំឲ្យមានមេរោគធ្វើម្ហូបណាអញ្ចឹងកន្លែងនេះពិតជាល្អមើលមែនទែនអញ្ចឹងមានក្រុមតបផ្សេងផ្សេងគ្នាអញ្ចឹងអ្នកខ្លះទៅចិញ្ចាំខ្ទឹមអ្នកខ្លះទៅអាសាច់កាប់សាច់អីអញ្ចឹងទៅអ្នកខ្លះធ្វើសម្លអ្នកខ្លះធ្វើទឹកជ្រលក់ចំណែកឯលីងនីរបស់យើងចេញមកឃើញបែបនេះគាត់ក៏បាននិយាយថាអូពិតជាអស្ចារ្យមែនតែយ៉ាងម៉េចក៏ដោយយើងត្រូវការអ្នករត់តុកដែរដូច្នេះហើយរ៉េមីគាត់ក៏បានពាក់ស្បែកជើងស្គីហើយធ្វើការរត់តុកតែម្នាក់ឯងយ៉ាងលឿនអស្ចារ្យតែម្ដងផ្លាស់ប្ដូរកែវស្រាចាក់ស្រាដូរតកោដូរអីយ៉ាងអស្ចារ្យមែនទែនរីឯថាធូនាងក៏បានត្រឡប់មកវិញឬក៏ប្រទះឃើញកដុលយ៉ាងទៅនាងចង់ក្អួតឲ្យរត់ចាក់ជីងពីទីនោះប៉ុន្តែរីកានីនឹងគាត់ក៏បានមកតន់ហើយនាងក៏បានសួរថាឥឡូវនេះតើកណ្ដុររបស់បងនឹងចង់ធ្វើអ្វីឲ្យលោកអ៊ីហ្គោនឹងភ្លក់អញ្ចឹងរ៉េមីរបស់យើងក៏បានបង្ហាញមុខម្ហូបដែលមុខម្ហូបនោះមានឈ្មោះថា Pheasant Dish អញ្ចឹងវាជាប្រភេទបន្លែត្រសក់អេផ្សំបញ្ចូលគ្នាដាក់គ្រឿងអីទេយើងមិនដឹងទេវាជាម្ហូបបរទេសខ្ញុំមិនអាចបញ្យល់បានទេបន្តមកថាធូរួមជាមួយនឹងរ៉េមីនឹងបានសហការគ្នាដើម្បីធ្វើម្ហូបនោះមានអ្នកខ្លះចិត្តត្រសក់អ្នកខ្លះចិត្តបេងប៉ោះអ្នកខ្លះចិត្តការ៉ុតអីអញ្ចឹងទៅចំណែកឯរ៉េមីរបស់យើងវិញគាត់ជាអ្នកលាយគ្រឿងលាយអីដាក់ទឹកម្ទេសប៉ាតនៅក្នុងឆ្នាំងនឹងទៅហើយក៏បានដាក់ចំហុយវាបន្តមករ៉េមីរបស់យើងលើកម្ហូបនឹងជាចុងក្រោយដើម្បីដាក់ទឹកជ្រលក់ដាក់អីហើយលើកវាមកឲ្យអាប៉ាអ៊ីហ្គោនឹងអញ្ចឹងពេលដែលគាត់ព្រក់ម្ហូបនឹងបានតែមួយម៉ាត់
គាត់ក៏សាប់តែសម័យដល់គាត់នឹងពាក្យដិតកាពេលដែលគាត់នឹងជីកកង់ដួលអញ្ចឹងទៅម្ដាយរបស់គាត់ធ្វើម្ហូបនេះឲ្យគាត់ញ៉ាំអញ្ចឹងគេហៅថាម្ហូបនេះបានធ្វើឲ្យការចងចាំរបស់គាត់កាលពីក្មេងនឹងកកើតឡើងវិញដូច្នេះម្ហូបនេះពិតជាអស្ចារ្យខ្លាំងណាស់វាប្រៀបដូចជាវេទមន្តអញ្ចឹងដែលអាចធ្វើឲ្យបរិសុទ្ធចំណាស់ម្នាក់នេះមានអារម្មណ៍ដូចជាក្មេងម្ដងទៀតបានរីអេប៉េស្គីណឺនឹងពេលដែលគាត់ភ្លក់ដែរទៅមានអារម្មណ៍ថាឆ្ងាញ់អញ្ចឹងគាត់និយាយថាចំអាចទៅរួយដែរដោយមិនអស់ចិត្តអេប៉េស្គីណឺក៏បានចូលមកកន្លែងធ្វើម្ហូបហើយក៏បានប្រតិកម្មថាសិតតែកណ្ដុលអញ្ចឹងកណ្ដុលទាំងអស់ក៏បានចាប់ខ្លួនរបស់អេប៉េអ៊ីហ្គោឲ្យឃុំខ្លួនជាមួយនឹងអេប៉េចាប់កណ្ដុលនោះដែរដូចគ្នាអញ្ចឹងអេប៉េអ៊ីហ្គោនឹងចង់ជួបមេចុងភៅប៉ុន្តែរីងកនីគាត់ក៏បាននិយាយថាខ្ញុំមិនមែនជាចង់ភៅធ្វើម្ហូបនេះទេបើសិនជាលោកចង់ជួបអ្នកធ្វើម្ហូបនេះលោកតើតែចាំនៅពេលដែលមនុស្សចាក់ចេញពីហាងអស់អញ្ចឹងហើយអប៉េអ៊ីហ្គោនោះគឺគាត់នៅចាំមែនអ្នកទាំងអស់គ្នាគាត់មិននឹកស្មានថាអ្នកធ្វើម្ហូបនេះអស់ចាខ្លាំងដល់ថ្នាក់នេះទេឥឡូវនេះភ្ញៀវបានចាក់ចេញពីហាងអស់ហើយដូច្នេះវាគឺជាពេលដែលលីងកនីរបស់យើងនឹងបង្ហាញមេចង់ភៅពិតប្រាកដមកឲ្យអប៉េអ៊ីហ្គោនឹងស្គាល់តែអប៉េអ៊ីហ្គោគឺគាត់អត់និយាយអីមួយម៉ាត់តែម្ដងអញ្ចឹងលីនគីនីរបស់យើងក៏បាននិយាយតាំងពីដើមរហូតដល់ចប់ថាគាត់នឹងស្គាល់កដលដល់របៀបណាធ្វើម្ហូបជាមួយគ្នាដល់របៀបណាទាំងអស់គ្រាន់តែនិយាយចប់ភ្លាមលោកប៉េអ៊ីហ្គោនឹងគាត់ក៏បានដើរចាក់ចេញពីហាងហើយស្អែកឡើងនឹងគាត់ក៏បានសរសេរព័ត៌មានមួយប្រកាសប្រាប់គេថាហាងនេះពិតជាអស្ចារ្យខ្លាំងណាស់ចុងភៅពិតជាមានស្នាដៃខ្លាំងមែនទែនប៉ុន្តែគាត់មិនបានបញ្ជាក់ទេថាចុងភៅនេះជាកដលឬមួយក៏អីនោះប៉ុន្តែកន្លែងនេះគឺបានសេចក្តីថាអ្វីៗទាំងអស់គឺទទួលបានជោគជ័យអ្នកអស់គ្នាដោយសារតែកដលរ៉ាមីរបស់យើងនេះឯងជាអកុសលអ្វីហាងរបស់កាស៊ូនេះក៏ទៅតែបាត់ដែរអ្នកទាំងអស់គ្នាដោយសារតែមានការសារជឿឃើញថាមានកណ្ដុលក្នុងហាងនេះតែនេះវាមិនមែនជាបញ្ហាធំនោះទេលីងកនីរបស់យើងក៏បានសម្រេចចិត្តបើកហាងជាមួយនឹងថាធូតែពីរនាក់ក្នុងខ្នាតតូចហើយការរកស៊ីរបស់ពួកគេពិតជាបបោហូហៀនឹងជោគជ័យខ្លាំងដែរហើយមេចុងភៅដែលជារ៉ាមីរបស់យើងនៅតែបន្តធ្វើម្ហូបជារៀងរាល់ថ្ងៃសម្រាប់ភ្ញៀវមនុស្សនេះចំណែកអេប៉េអ៊ីហ្គោនឹងតែងតែមកហាងនេះហូបជារៀងរាល់ថ្ងៃដែរអញ្ចឹងរឿងរបស់យើងគឺត្រូវស្លេះត្រឹមតែប៉ុណ្ណេះបបអញ្ចឹងបន្ទាប់ពីមើលរឿងនេះចប់តើអ្នកទាំងអស់គ្នាទទួលបានគំនិតអ្វីខ្លះពីតួអង្គរបស់យើងនីមួយៗចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាអ្វីដែលធ្វើឲ្យខ្ញុំចងចាំខ្លាំងជាងគេនោះគឺតាក់ទងនឹងសម្ដីរបស់រ៉ែមីគាត់និយាយថាធម្មជាតិគឺតែងតែផ្លាស់ប្ដូរអញ្ចឹងមនុស្សរបស់យើងក៏អាចផ្លាស់ប្ដូរបានដូចគ្នាដែរអ្នកទាំងអស់គ្នាវាអាចផ្លាស់ប្ដូរទៅជាល្អឬមួយទៅជាអាក្រក់អញ្ចឹងសំខាន់គឺលើបុគ្គលម្នាក់ៗថាគាត់នឹងចង់ផ្លាស់ប្ដូរទៅជាមនុស្សប្រភេទណាទី2ហ្នឹងគឺយើងធ្វើអ្វីក៏ដោយយើងកុំខ្វល់ពីសម្ដីអ្នកដទៃឲ្យសោះបើសិនជាយើងពេញចិត្តនៅអ្វីដែលយើងធ្វើនេះព្រោះឯងអ្នកដទៃមិនមែនគាត់អ្នកមនុស្សជាមួយយើងទេគឺយើងជាអ្នករស់នៅជាមួយខ្លួនឯងអញ្ចឹងធ្វើអ្វីដែលខ្លួនស្រឡាញ់ទៅតែរឿងហ្នឹងគឺជារឿងត្រូវច្បាប់បាទកុំធ្វើរឿងខុសច្បាប់ដូច្នេះមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំរិតសូមអរគុណសូមជម្រាបលា